và số đây mong muốn ngọc này và thái này cứ tha nhưng mà đó là sala và thầm sắc xá dịch vụ quan và đại sa thái đi thái tết hay âm miên sala cái màu điên tết được sẽ được nhưng mà thọ đầm pi tết đập pi càng nông sala trái chụp mong muốn tu sna được ngọc này chắc mong muốn đấy đây là đấy mong muốn là một chất sáng cái sala này và này cứ chỉ chọn chỗ và cứ đáng miên mong muốn mà sang cùng môi này mong muốn này màu này sang cùng môiสุดท้ายบอกว่าโอเคบาสลาบัทอมมาศึกษาจิบุวานี่คือมีนติตังสถานะเพลย์จิเลบุนแต่มีนติตังตุลมุกนำซาจิบุวานแต่มาดองเพราะฉะนั้นมายังมอบีคางเพลย์เวสเรย์แต่งเป็นใจเวสเรย์ยังมาดอลระมุงจำเชื้อยังหัวปีระมุงจำเชื้อเพราะหาจิมวยกิโลได้ยังในบ้านเคยสลาบัทอมมาศึกษาได้มีติตังในตุลมุกซาจิบุวานแต่มาดองโดยไล่บริษัทจิบโอนมอบีคางใบจานกัมโบบโอนชีหัวสเปียนจิบุวานพายเชียกันลักกิโลได้บโอนนังเคยในครั้งสามได้มาเยอะคือเชียสลาบัทอมมาศึกษาจิบุวานไอ้แล้วนี่ทำไมก็มาบอกโอนไม่คัดไปเลยยุต่อยังโชว์ตึกตรงสลาบัทอมศึกษาออกนี้ยังแต่เมื่อแต่เพียบให้นังในขนมปังเป็นสลาตามีอะไรกันละไอ้เข้มส้มเจ็บบอกโอนเอาที่ตาทั้งไงนี่คือทั้งไงแต่จังเป็นศาสนาเสรีก็ครูมาเรียนมาเรียนเต้จังก็เชื่อมันมาทัวร์ชีวิตโอทอดใจจุ่มบอกโอนโดยดังอัมพิธีตั้งนังปังเป็นหรือก็การเรียบจำให้ทางราชนาตะวันในขนมปังเป็นสลาออกนี้ใจจุ่มบอกโอนตุสนากรรมสารนั่งเดชาไทยที่ไทยจงสัปดาห์ให้ยามเรียนศาสนาเสร็จเรียนเถียนจำการหนึ่งนะเถียนเนาะมาบัดเทควันโดโอ้ลูกครูผัดลูกครูไทยคอนโดนะบ่าสบายไปส่วนอยู่ทำใดกันสามเพียงกันมาเรียนพ่อพัดเทควันโดพ่อไงบ่าเนี่ยไปจำสลาหน่อยมั้ยยืมตอนจบก็ไงดับพูดกันจะแบบจบบ่าเอาคนลูกครูให้เดิมเนี่ยบ้านจะเบียดส่วนได้ชอบมาเพียงเอาคนลูกบนต่อมาเตียนั่นคือทางบ้านชูเบอร์ลักรูเหมือนเนี่ยได้ชิลักรูพนายจิมเดียบังฮัดเซิร์ฟในไต้หวันโดยខ្ញុំគាត់បានដឹងថាគាត់ជាគ្រូដែរនៅពេលដែលបានជួបគាត់ទៅគាត់ក៏បានសួរនាំហើយជជែកគ្នាលេងទើបដឹងថាគាត់គឺជាលោកគ្រូម្នាក់នៃជំនាញបង្ហាត់សិស្សផ្នែកតៃក្វាន់ដូហើយគាត់ធ្វើការបម្រើនៅទីនេះអស់រយៈពេល20ឆ្នាំជាងមកហើយថ្ងៃចុងសប្តាហ៍ក៏គាត់មានតួនាទីដើម្បីបង្ហាត់សិស្សជាធម្មតាដែរតមកទៀតយើងក៏បានសំណេះសំណាលគ្នាលេងជាមួយលោកគ្រូដោយមានភាពសប្បាយរីករាយរាក់ទាក់អីចឹងទៅហើយយើងនិយាយអំពីប្រវត្តិសាលាអីខ្លះមកអញ្ចឹងមកហូរហែបន្តមកទៀតនឹងខ្ញុំជាមួយលោកគ្រូនឹងក៏ដើរជាមួយគ្នាហើយយើងថតទស្សនភាពផងហើយខ្ញុំក៏ជជែកលេងសើចជាមួយគាត់ហើយគាត់ក៏បានប្រាប់អំពីប្រវត្តិសាលាហ្នឹងទីតាំងក្នុងសាលាហើយនឹងក្រោយសាលាអីចឹងជាហូរហែមកហើយដើរបណ្ដាជជែកគ្នាបណ្ដាអីចឹងទៅមានអារម្មណ៍ថាបានស្គាល់គាត់បន្ទាប់ពីបែកគ្នាពីលោកគ្រូទៅខ្ញុំក៏ដើរទៅខាងមុខសាលាបន្តិចមកក៏បានជួបនឹងបងប្អូនសិស្សសាលាជាសិស្សស្រីហ្នឹងប្រហែលប្រហែលជា3 4នាក់ហើយពួកគាត់ហ្នឹងគឺជាសិស្សរបស់លោកគ្រូមិញហ្នឹងហើយពួកគាត់មកថ្ងៃនេះគឺដើម្បីរៀនតៃក្វាន់ដូហាត់តៃក្វាន់ដូហ្នឹងនៅថ្ងៃចុងសប្តាហ៍ដូចជាថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយខ្ញុំក៏បានសំណេះសំណាលជាមួយពួកគាត់លេងតើឥឡូវយើងទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាតើខ្ញុំបានជួបជាមួយគាត់ហើយជជែករឿងអីខ្លះហើយជួបអូនដែលគាត់សិក្សានៅទីនេះហើយចុងសប្តាហ៍គាត់មកលេងសាលាធម្មតាសិតតែកញ្ញាដែលមានសម្រស់ស្អាតបាទអាយុប៉ុន្មានហើយម៉ាត់12 13 12ឆ្នាំហ៎ពេលថានេះបានហើយអរគុណច្រើនបាទបាយបាយនិយាយជាមួយខ្ញុំចប់គាត់ក៏បានចាក់ចេញទៅហើយដើរបលាយគ្នាបដាយ៉ាងទៅសាសនាមែនតើដោយសារពួកគាត់មានគ្នា3 4នាក់ក៏ស្លាញ់គ្នាជាមិត្តភក្តិរបស់គាត់អញ្ចឹងហើយចំពោះខ្ញុំវិញក៏សប្បាយចិត្តដែរហើយខ្ញុំក៏អត់ភ្លេចការងាររបស់ខ្លួនឯងដែរអញ្ចឹងខ្ញុំក៏បានទាញកាមេរ៉ាថតសកម្មភាពនៅក្នុងសាលាបន្តទៀតឬក៏ទស្សនវិជ្ជាទូទៅនៅក្នុងសាលាចែកជូនបងប្អូនទស្សនាកម្សាន្តតោះទៅជាមួយខ្ញុំទាំងអស់គ្នាថ្ងៃហ្នឹងមិនដឹងជាយ៉ាងម៉េចទេអធិស្ឋានបងប្អូនណាកាមេរ៉ាកាន់ថ្ងៃហ្នឹងកាន់អត់ល្អសោះកាន់ទៅថតញីញ័របងប្អូនប៉ុន្តែដោយសារតែបានថតហើយបើបោះចោលវីដេអូស្ដាយដូច្នេះគាត់កាត់តដាក់បន្ថែមទៅអញ្ចឹងបើសិនជាបងប្អូនទស្សនាមើលទៅមានការរំខានទេសូមអធិស្ឋានផងមកដោយសារថ្ងៃនេះមិនដឹងយ៉ាងម៉េចកាន់កាមេរ៉ាញ័ររហូតបងប្អូនហើយ
បាទឥឡូវបងប្អូនឥឡូវដោយសារតែពេលវេលាមានកំណត់ហើយដោយសារតែពេលវេលាខ្លីខ្ញុំសូមលាបងប្អូនទាំងអស់គ្នាទៅត្រឹមនេះបាយ